សម្តេចអគ្គមហាសេនាបតីលីចុងសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសន្ទរកថាបើកវេទិកាធុរកិច្ចវិនិយោគនិងទេសចរកម្ពុជាចិនក្នុងខ្លឹមសារទាំងស្រុងដូចតទៅអធិរាជក្រុមប្រឹក្សាជំរុញវិនិយោគកម្ពុជាហើយដល់ក្រុមទីនៅអញ្ញាណាមញ្ញាលោកស្រីជាទូតជំវិនិយោគកម្ពុជាជាអ្នកចិនប្រតិភិនវិនិយោគកម្ពុជាណែនាំអបជាតិក្រៃជំរុញរបានចូលជាមួយនឹងតំគូជាមួយអបានយោរងកៃនៃសាធារណរដ្ឋជាជនពលជាតិបដិណាមិទីបានព្រឹត្តិការណ៍ពាណិជ្ជកម្មវិយោគនិងទេសចរកម្មជាជននៅរដ្ឋនីយវិកានពលជាតិកន្ទោសប្រកបយ៉ាងកខានចំពោះវត្តមានហើយដល់លោកទីញាណញាណអបញាណលោកគ្រូស្រីនិងវិយោគជនតែជានឹងកម្ពុជារបស់តាមនជ័យជួបអាមេរិកតាមវាសារសកម្មខ្ញុំសូមរៀបរាប់ពោលអំពីការកែតម្រូវរបៀបរបស់ពាណិជ្ជកម្មនៃប្រទេសទាំងពីរអតាមហើយនេះរដ្ឋកម្ពុជាចាំទៅជិននិងអ្នកអន្តរជាតិតាមបានៀបចំអាមេរិកនេះឲ្យប្រកបទៅប្រកបទៅតាមនេះជាកិច្ចប្រកបខ្ញុំសូមគូបញ្ជាក់ជាថ្មីអំពីការប្រញ្ញាចិត្តរបស់យើងចំពោះចំណងមិត្តភាពដែលតែតាមអង្គការបានរួមកម្ពុជាជាតែបានកាត់បន្ថយឆ្នាំដឹកនាំជាមួយមុនលំបានគូនឈុំបន្ថែមដល់ឆ្នាំដឹកនាំបច្ចុប្បន្នតែនឹងបន្តជាអង្គការជាយ៉ាងជាផងបន្តនេះអូនឡងពីប្រសិទ្ធភាពរបស់ខ្ញុំដូចនេះគឺប្រាប់ទៅជាផលជាមួយថ្នាក់ដឹកនាំនៃសាធារណរដ្ឋប្រជាមានជនតាមបញ្ជាវិញការកសាងសហគមន៍វាសនារួមនៃប្រទេសទាំងពីរឲ្យកាន់តែខ្លាំងក្លាកម្ពុជានិងចិនមានកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យដែលចូលលើគោលការណ៍ជឿទុកចិត្តគ្រប់គ្នាទៅវិញទៅមកនិងមិនជឿជឿចូលការអន្តរជាតិជាពិសេសពិសេសកម្ពុជាបានគាំទ្រនយោបាយចិនតែមួយតាមច្បាប់ជាជាមួយនេះកម្ពុជាបានហើយគោះចំពោះកម្រិតព្រំប្រែនជាយុទ្ធសាស្ត្ររបស់ហើយកម្ពុជានៅក្នុងប្រទេសជប៉ុនក្នុងការតែប្រសិទ្ធភាពលើបារតីប្រទេសជិននិងការដាក់ចេញនូវយុទ្ធសាស្ត្រខ្សែរបាយមួយតម្រូវមួយសម្រាប់កិច្ចសហប្រតិការអន្តរជាតិតាមមន្ត្រីកតាធនធានគ្រប់គ្រងអង្គការជំនួយកម្លាំងសេដ្ឋកិច្ចពាណិជ្ជកម្មនិងវិនិយោគចិនរបស់យើងតែក៏ជាការលើកកម្ពស់ការតបចំនិងកិច្ចសហប្រតិការលើគ្រប់វិស័យទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចវិនិយោគនិងហិរញ្ញវត្ថុព្រមទាំងការតបចំនិងកិច្ចសហប្រតិការរបស់ប្រជាជនតែប្រជាជនកម្ពុជានឹងចិនផងនឹងក្រុមចំណោមប្រទេសក្នុងរបបនិងសកលលោកអរណា
ស្រុកគ្នានឹងកាត់ខំប្រឹងប្រែងរួមគ្នារវាងកម្ពុជានិងចិនក្រោមក្របខ័ណ្ឌរបស់បានធ្វើឲ្យប្រទេសយើងទាំងពីរសម្រេចបាននៅកិច្ចប្រឹងប្រែងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតាមបណ្ដាអាស៊ានតែជាកិច្ចប្រឹងប្រែងរបស់ប្រព័ន្ធមួយជាមួយជំរុញសេដ្ឋកិច្ចពិភពលោកកិច្ចប្រឹងប្រែងនេះនឹងជួយគ្រប់គ្រងសម្រាប់ភាពជាដៃគូយុទ្ធសាស្ត្រនិងជំរុញបន្ថែមទៀតដល់កិច្ចការប្រព័ន្ធការសេដ្ឋកិច្ចដែលជាការនិងវិធីរបស់ហើយមានភាពធន់បរិយាបន្ននិងជាពិសេសក្នុងតែកិច្ចការមានការវិភាគលម្អិតនិងរួមចំណែកគ្រប់គ្រងផងដែរដល់ប្រព័ន្ធបរិយាបន្នរបស់ទីទី1តែអត់ចំហមានបានមានបរិយាបន្នមានការអាននិងប្រំដាកាតាមធានត្រាជាតិគោលព្រមទាំងបង្កើតបាននៅបរិយាកាសពាណិជ្ជកម្មនិងវិនិយោគសកលមួយអំណោយផលសម្រាប់ទាំងអស់គ្នាហើយដល់គឺទីអរគុណខ្ញុំក៏សូមថ្លែងដល់ការសរសើរនិងអរគុណសាទរចំពោះរដ្ឋបាលចិនតាមបានសម្រេចចិត្តបើកប្រទេសឡើងវិញតាមខែមិថុនាក៏ឡងទៅវិញក្រោយពីមានការធូរស្បើយពីមកវិញដល់ប្រមូលតាមជួយតាមការស្ថានភាពនៃសេដ្ឋកិច្ចកម្ពុជានិងក្រុមហ៊ុនតាមបានប្រទេសឡើងវិញរបស់ចិនក៏បានជាពីពលយ៉ាងធំធេងដល់រំខោពាណិជ្ជកម្មទេសចរនិងវិនិយោគនៃពិភពលោកទាំងមូលផងដែរក៏ឡងទៅកិច្ចការអន្តរជាតិរបស់កម្ពុជាជាតិខាងនេះយន្តការនេះដូចជាការបង្កើតផែនការសហប្រតិបត្តិការសម្រាប់ការអភិវឌ្ឍ2023-2025ការបង្កើតរបៀបស្រាវជ្រាវកលនិងត្រីការបង្កើតច្រកតែមួយរូបគឺសម្រាប់ការធ្វើពាណិជ្ជកម្មការបង្កើតរបៀបអភិវឌ្ឍន៍ឧស្សាហកម្មការជាគំរូសម្រាប់ឈានទៅបង្កើតតំបន់សេដ្ឋកិច្ចពហុភូមិខេត្តសៀមរាបនិងការលើកទឹកចិត្តដល់កម្ពុជាចូលរួមយ៉ាងពេញលេញនៅពិព័រណ៍ពាណិជ្ជកម្មពិព័រណ៍នាំចេញនាំចូលរបស់ចិនក្រុមអភិបាលនាំចូលអន្តរជាតិបានជួយជំរុញឲ្យមានកំណើនពាណិជ្ជកម្មសរុបរវាងកម្ពុជាចិនកាន់តែជឿនលឿនផងឆ្នាំជាក់ស្ដែងនៅឆ្នាំ2022ក៏ឡងទៅទំហំពាណិជ្ជកម្មកម្ពុជាចិនមានកំណើនប្រមាណ 4.48% ធៀបទៅនឹងឆ្នាំ2021ចំពោះវិស័យវិនិយោគឯកជនរបស់ចិនកម្ពុជាក្នុងឆ្នាំ2022មានការថយចុះប្រមាណ 35.1% ពីដើមឆ្នាំ2021ដោយសារពីព័ត៌មានជំនួយរបស់ក្រសួងការបរទេសបន្តអត់ទៅទៅវិញទៅជាទេសចរចិនបានមកទស្សនកិច្ចកម្ពុជានៅឆ្នាំ2022មានការកើនឡើង 133.5% ធៀបទៅនឹងឆ្នាំ
2021ជាទូទៅកម្ពុជារកថាសារព័ត៌មានការលើកវិស័យកម្ពុជាចិនដែលមានការរីកចម្រើនខ្លាំងជាងមុនដោយសារគ្រប់គ្រងវិបត្តិបន្តពីមានការផលប្រទេសខាងវិញទន្ទឹមនឹងការអនុវត្តក្របខ័ណ្ឌយុទ្ធសាស្ត្រស្ថាបសេដ្ឋកិច្ចកម្ពុជាដែលបានក្រោយវិបត្តិកូវីដកម្ពុជាជាពិសេសកិច្ចខំប្រឹងប្រែងរបស់កម្ពុជាក្នុងការបន្តកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងធ្វើទំនើបកម្មច្បាប់គោលនយោបាយយន្តការនិងការកសាងបរិស្ថានផ្សេងៗសម្រាប់ជួយសម្រួលអាការធ្វើពាណិជ្ជកម្មនិងវិនិយោគនៅកម្ពុជាឲ្យកាន់តែងាយស្រួលតាមការភាពប្រកួតប្រជែងនិងភាពទាក់ទាញខ្ញុំសង្ឃឹមយ៉ាងមុតមាំថាការរៀបចំវេទិកានេះនឹងធ្វើជាវេទិកាជំរុញដល់កិច្ចខិតខំប្រឹងប្រែងរួមគ្នារវាងកម្ពុជាចិនក្នុងការអនុវត្តនយោបាយបើកចំហនិងកំណត់ទួយ5ខ្សែក្បាច់មួយតាមផ្លូវមួយដែលនឹងជួយស្ដារសេដ្ឋកិច្ចឡើងវិញពីវិបត្តិ COVID-19 ព្រមទាំងជួយគម្រិតបន្តដំណើរសេដ្ឋកិច្ចពាណិជ្ជកម្មវិនិយោគនិងទេសចរណ៍កម្ពុជាចិនអរគុណដែលបានសាងជាមួយហើយឡងប្រជុំទីអរគុណស្រីជាមួយនឹងសម្រាប់ថាទៀតទៅគួរតែត្រូវចែកចំណេញជាមួយអរគុណដែលជាអ្នកវិនិយោគនៅទីនេះហើយបានជឿថាសាធារណជនអង្គគឺជាអ្នកដែលត្រូវប្រណប័តនៅក្នុងដំណើរការដែលមានដំណកម្មវិធីប្រតិទិនបានកាត់ចេញមានចំណុចដែលខ្ញុំចង់ឲ្យអ្នកអភិវឌ្ឍន៍ប្រើបានអេកទេពីពីមួយតែកិច្ចមួយនឹងកិច្ចការផលវិកម្មការហៅថាកិច្ចការផលវិកម្មពោលមួយចំណុចនេះជាចំណុចដ៏ពិសេសមួយដែលគ្រប់ប្រដាប់ទៅលើអាកិភិបមួយដែរឬហៅថាសសស្កំទាំង6ទី1កិច្ចការប្រមការខាងនយោបាយទី2គុណភាពនិងសមត្ថភាពផលិតកម្មទី3កសិកម្មទី4ខាងសង្គមទី5សន្តិសុខទី6ការផ្លាស់ប្តូរប្រជាជននិងប្រជាជនដល់ក្រុមសម្បត្តិសសរស្ថាប័នទាំង6នេះគឺអ្នកអភិសិទ្ធិកម្មាធិការជួរជាពិសេសតទៅទៅនឹងផលិតកម្មសមត្ថភាពផលិតកម្មកសិកម្មកម្មពលក៏ដូចជាការផ្លាស់ប្តូររបៀបប្រជាជននិងប្រជាជនដែលក្រុមសង្គមថាក្រុមតាមប្រទេសឡើងវិញទេសចរចិននិងទៅកាន់បរិជាណាចក្រកម្ពុជាតែធ្វើឲ្យសេដ្ឋកិច្ចរបស់កម្ពុជាលើកសុខឡើងបន្តពីការចុះកម្ពុជាឆ្នាំកន្លងទៅកសិកម្មក៏មានកំណើនឧស្សាហកម្មក៏មានកំណើនសេវាកម្មប្រទេសមានកំណើន
ប៉ុន្តែសេវាកម្មទេសចរគឺជឿនបានកើនទៅបាន2លានពីសែនណបើប្រៀបជាមួយនឹងមុនពេលតែយើងមុនកូវីដជឿនមានរហូតដល់6លាន6សែនណតែឡើងទេសចរចិនក៏បានកើនឡើងជា133%ហើយខ្ញុំសង្ឃឹមថាឆ្នាំនេះចំនួនទេសចរចិននឹងមានការកើនឡើងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលរួមដើម្បីអនុវត្តនៅកម្រិតផ្លូវការនេះដែលយើងនឹងសាកការដើម្បីនឹងធ្វើកិច្ចការនេះឲ្យបានល្អតែជាផ្នែកការនៃកិច្ចសន្តិភាពការពិភាក្សាក៏ផងតើភាពស្ថាបនាតាមដែលជំរុញកាន់តែខ្លាំងនៅសង្គមជួបសារូបរបស់យើងចំណុចទី2ដែលអរគុណថាចូលរួមបានដែរនោះគឺ control លក្ខខណ្ឌគឺច្រកប្រមានអភិវឌ្ឍឧស្សាហកម្មនិងបច្ចេកវិទ្យាតាមបីសម្រាប់ឲ្យបានមើលចាក់ក្នុងវិស័យក្នុងការអភិវឌ្ឍខេត្តផ្សេងនោះឲ្យទៅជាតំបន់សេដ្ឋកិច្ចពហុបំណងមិនចាំបានវិយោគច្រើនណាស់ហើយទៅកាន់ទីនោះហើយក៏ត្រូវការពលសេដ្ឋកិច្ចនៅកម្ពុជាគឺពលភ្នំពេញនិងពលខេត្តសៀមរាបត្រូវបានតបជាប់ដោយផ្លូវរបឿនលឿននិងហេដ្ឋារចនាសម្ព័ន្ធប្រភេទទៀតហើយតំបន់សេដ្ឋកិច្ចពិសេសរបស់ចិនក៏នៅទីនោះតែខ្ញុំសង្ឃឹមថាអរុណនឹងសោះស្ដាយរកតាមបីចូលរួមការវិនិយោគអវត្តិអំឡែងទៅជាតំបន់ដែលមានសក្តានុពលអូបងពីបានទៅហើយថាការតបឆ្លងការដឹកជញ្ជូនចេញពីគោលគោលទៅកាន់ទឹកតំបន់ទេសចរណ៍តំបន់ឧស្សាហកម្មនៅថ្ងៃដ៏ទីទៀតត្រូវបានសាងសង់ហើយតំបន់នេះក៏ជារបស់តូចចំរងមានខ្សែកាក្រុមក្រុមសម្បត្តិពីទីក្រុងអង្គរទៅកាន់ខេត្តសៀមរាបផងដែរនៃជាចំណុចដែលខ្ញុំគួរតែចែករំលែកសម្រាប់ប្រជាជនចិននៅទីនេះឬក៏សម្រាប់ប្រជាជនកម្ពុជាដែលកំពុងតែស្ដាប់នឹងទទួលបាននៅព័ត៌មានដែរហើយចំណុចទី3គឺទាក់ទងជាមួយនឹងបញ្ហាការបង្កើនឡើងពីហេតុការច្រករវាងមច្ឆាយ៉ាងអង្គឬថាតាមសមាន្តការត្រីនិងអង្គនៅទឹកនិយមអរមកម្មជាតែគេខ្ញុំចាប់អរមកម្មណាព្រោះតែខ្ញុំបាននិយាយជាមួយអ្នកដឹកជញ្ជូនពេញខាងខ្ញុំមានផែនការដាក់តំបន់ទឹកនិយមឲ្យទៅជាពលសេដ្ឋកិច្ចទី4តំបន់នេះគឺជាតំបន់ដែលមានសក្តានុពលទាំងស្រុងទាំងក្រៃហើយតំបន់នេះក៏មានការវិនិយោគយ៉ាងច្រើនព្រួយខ្លាំងរបស់ប្រជាជនតែក្នុងក្រុមខ្ញុំក្រុមសម្រាប់នៅទីនេះ
ចំនួនខេត្ត4ដែលត្រូវដាក់បញ្ចូលទៅក្នុងគោលសេដ្ឋកិច្ចទី1របស់កម្ពុជាខ្ញុំប្រកបតាមវិញ្ញាណគោលសេដ្ឋកិច្ចទី1របស់កម្ពុជាគឺទីក្រុងភ្នំពេញគោលសេដ្ឋកិច្ចទី2របស់កម្ពុជាគឺខេត្តសៀមរាបនិងគោលសេដ្ឋកិច្ចទី3គឺខេត្តសៀមរាបពេលខ្ញុំចាំឲ្យកាន់ដែរនៅគោលសេដ្ឋកិច្ចទី4ដល់គ្រប់ចំណាប់លើខេត្ត4សំខាន់ខេត្តរស័កខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យនិងខេត្តបាយឿនមកជិតបានយូរសម្រាប់ផ្លូវរាជធានីឆ្លាតកន្លែងរត់រយមេកវ៉ាត់នៅក្នុងខេត្តរស័កក៏រួចស្រេចដែរមកខេត្តនោះផ្លូវលេខ55ផ្លូវលេខ57និងផ្លូវរាជធានីច្រើនខាងបងគ្រូតតប្រព័ន្ធចរាចរណ៍ខ្នាតធំនិងបច្ចុប្បន្នយ៉ាងច្រើនជាមួយនឹងមច្ឆាត្រីទន្លេសាបរបស់យើងនិងអន្តរជាតិវារីក្បាត់កម្មពីពេលដែលគ្រប់តំបន់នេះខ្លាចទៅជាតំបន់កម្មសក្តានុពលក៏គួរតែទីតែខ្ញុំសង្ឃឹមយ៉ាងមុតថាតំបន់នេះនឹងមានការអភិវឌ្ឍប្រកបដោយសក្តានុពលតែខ្ញុំសង្ឃឹមថាអ្នកវិនិយោគទាំងកម្ពុជាហើយទាំងជាតិហើយអាចចាប់យកទីកន្លែងនោះទៅជាតំបន់កែច្នៃឬក៏ជាតំបន់វិនិយោគទៅទីតាអាចទៅមកថាវាយើងក៏កំពុងដោយការវិនិយោគរបស់ចិនដែរកំពុងតែធ្វើនៅមួយខ្សែតែតបចប់ខេត្តបាត់ដំបងបៃលិនពោធិ៍សាត់ចេញទៅសមុទ្ររបស់ខេត្តកោះកុងដូច្នេះទីកន្លែងនោះខ្លាចទៅជាតំបន់ទាក់ទាញនៃការវិនិយោគសម្រាប់ពេលក្រោយនេះជាចំណុចដែលខ្ញុំសង្ឃឹមនិយាយបន្ថែមដើម្បីចែករំលែកជូនអ្នកអរគុណបានជ្រាបដើម្បីស្វែងរកឱកាសថ្មីដែលថ្មីនេះទៅនឹងពិភាក្សាហើយយើងថ្នាក់ក្រុមប្រឹក្សាទីទាំងពីរតែមិនបានពិភាក្សាហើយយកទៅដាក់នៅក្នុងកបោរបស់ខ្ញុំចោលហើយតែខ្ញុំស្វែងរកអ្នករបស់ខ្ញុំតាមបញ្ចូលរួមអត្តវត្តនៅក្នុងកបោរខាងដែលយើងទៅក្នុងទីទាំងពីរបានឲ្យគេវិញហើយឡើងទៅទៀតផងលោកស្រីជាប្រកាសនេះខ្ញុំសូមជម្រាបជូនផងដែរថាសេដ្ឋកិច្ចកម្ពុជាក្នុងរយៈពេល10ឆ្នាំចុងក្រោយគិតត្រឹមចុងឆ្នាំ2019សម្រាប់ផានកំណើនខ្ពស់ក្នុងរបបប្រតិភិរយកម្ពុជាជាមួយនឹងការកាត់បន្ថយនូវភាពក្រីក្រនិងសមត្ថភាពសង្គមគួរកសបានលើមូលដ្ឋាននេះកម្ពុជាបានប្រែក្លាយខ្លួនទៅជាប្រទេសដែលមានចំណូលប្រជុំកម្រិតភាពនៅឆ្នាំ2015ឡើងទៅសម្រាប់ផលតបនេះបានជំរុញឲ្យកម្ពុជាកំណត់ចក្ខុវិស័យនិងបំរុងបំណារយៈពេលវែងរបស់ខ្លួនសម្រាប់ជឿនទៅជាប្រទេសមានចំណូលប្រជុំកម្រិតខ្ពស់នៅឆ្នាំ2030នឹងទៅជាប្រទេសមានចំណូលខ្ពស់នៅឆ្នាំ2050បន្ថែមនេះកម្ពុជាសង្ឃឹមថាអាចនឹងចាក់ចេញ
មានឋានៈជាប្រទេសអភិវឌ្ឍន៍តិចតួចផងដែរនៅឆ្នាំ2022ដោយបន្តប្រើប្រាស់អភិវឌ្ឍន៍ពាណិជ្ជកម្មដែលជួយរួមមូលដ្ឋានស្មារតីស្មារតីលើកឆាកអន្តរជាតិលើកឆាកពាណិជ្ជកម្មអន្តរជាតិតាមរយៈការកែលម្អក្នុងប្រទេសនិងការធ្វើសមាហរណ៍ក្នុងការសេដ្ឋកិច្ចក្នុងតំបន់និងពិភពលោកកម្ពុជាត្រូវការការគាំទ្រក្នុងការកែលម្អប្រព័ន្ធពីខាងនេះសម្រាប់ការអភិវឌ្ឍនិងកពុះរៀបចំយុទ្ធសាស្ត្រសម្រាប់រៀបរាយការអភិវឌ្ឍអនាគតពិភពលោកដែលរដ្ឋាភិបាលតែនឹងត្រូវបង្កើតក្រមខែកញ្ញាឆ្នាំ2023ខែមកវិញខែកញ្ញាយើងនឹងបោះឆ្នោតប៉ុន្តែទីខែក្រោយទើបយើងប្រកាសរដ្ឋាភិបាលនេះក៏តែជាកម្លាំងនៃការផ្អាកច្បាប់ខែកញ្ញាយើងបោះឆ្នោតប៉ុន្តែតាមច្បាប់របស់យើងសភាត្រូវប្រជុំតាមការបោះឆ្នោតយ៉ាងនេះមកសុំថ្ងៃចាប់ខែថៃ40ថ្ងៃឬ50ថ្ងៃគឺសភានឹងចាប់ការប្រជុំហើយនឹងដំណើរការបន្តរដ្ឋាភិបាលដូច្នេះរដ្ឋាភិបាលប្រកាសអន្តរការក្នុងខែកញ្ញាទាំងខែខែឬចុងខែឬអាទិត្យទី2ឬអាទិត្យទី3គឺត្រូវបានត្រូវរិទ្ធរដ្ឋាភិបាលបានចាត់ចែងហើយបាននៅស្ថាបពីយុគមិនណាស់ស្ថាបស្ដីពីជំនាញគូរវិបរៈនិងវិស័យសេដ្ឋកិច្ចផងដែរសម្បានជួយគាំទ្រដល់គ្រួសាររដ្ឋដល់វិនិយោគគិតបរទេសតែអនុរដ្ឋតាមវិធានអន្តរជាតិផងដែរកម្ពុជាក៏បានវិនិយោគច្រើនសម្រាប់កសាងប្រទេសផងផ្លាត់ផងប្រព័ន្ធលូនិងទីរួមនៃខាងវិលីសម្រាប់វិស័យទេសចរហើយក៏បានដាក់ចេញនូវវិធានការសម្ពោធប្រតិកម្មការកែលម្អបរិយាកាសធុរកិច្ចក៏ដូចជាគោលនយោបាយនិងយុទ្ធសាស្ត្រគ្រប់គ្រងដល់ពាណិជ្ជកម្មនិងការវិវត្តជាមួយគ្នានេះវិក្រាកបានការពិភាក្សានិងកំពុងរៀបចំប្រព័ន្ធសេដ្ឋកិច្ចពិសេសខេត្តជាជួរហើយខ្លាយទៅជាតំបន់សេដ្ឋកិច្ចពិសេសបង្គំបង្កោបន្តពីការអភិវឌ្ឍន៍របៀបសាធារណៈនៅខេត្តជាជួរទទួលបានជោគជ័យអំពីបានខ្ញុំបានប្រជាប្រថែអំពីចំណុចគោលដៅដែលយើងចង់ទៅគឺនៅតំបន់នេះខ្ញុំសូមបញ្ជាក់ជូនផងដែរថាទោះបីកម្ពុជាជាប្រទេសតូចបន្តកម្ពុជាមានសេដ្ឋកិច្ចបោកចំហហើយយើងប្រព័ន្ធពាណិជ្ជកម្មគោលទី2នៅសមាហរណកម្មសេដ្ឋកិច្ចរបស់កម្ពុជាជាសមាជិកអង្គការពាណិជ្ជកម្មពិភពលោកជាសមាជិកអាស៊ាននិងទី3នៃកិច្ចព្រមព្រៀងអាស៊ាននៅថ្មីថ្មីនេះគឺជាហត្ថលេខីនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីថ្មីពីគីកម្ពុជាចិនអង្គការព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាកូរ៉េខណៈកម្ពុជាបានកំពុងបន្ត
ពីនិតសន្តិភាពកិច្ចប្រពៃប្រតិកម្មសារីគីមីទីនិងប្រពៃគីជាមួយប្រទេសតៃវ៉ាន់ផ្សេងទៀតហើយអាចនឹងបញ្ចប់ការចរចាកិច្ចប្រពៃប្រតិកម្មសារីគីមីទីជាមួយអារ៉ាប់អេមីរ៉ាតក្នុងពេលឆាប់ឆាប់ខ្ញុំចង់សូមអរគុណយើងតាមពីជកវិញយកទៅមកព្រះសម្បត្តិធ្វើការវិញយកតែបានតាមពីតាមពីទទួលបានថាដល់ពីទីផ្សារតែការជាទទួលបានពីប្រទេសអភិវឌ្ឍន៍និងកម្ពុជាអភិវឌ្ឍន៍ក្នុងបរិយាកាសអមរផលជាចាប់ផ្ដើមក្រុមសន្តិភាពកម្ពុជារដ្ឋាភិបាលវិនិយោគធុរជននិងជំនួយចិត្តដែលតែកន្ត្រូលដល់ការអភិវឌ្ឍសេដ្ឋកិច្ចតលិកកម្មនិងការវិនិយោគរបស់កម្ពុជាជាពិសេសចំពោះអ្នកវិនិយោគចិនកម្ពុជាដែលបានកំពុងធ្វើការវិនិយោគទៅកម្ពុជាក្រុមសន្តិភាពនេះដល់អ្នកវិនិយោគជនតាមតាមបានមកកម្ពុជាសូមអញ្ជើញមកសិក្សាស្វែងយល់ពីសក្តានុពលនៃការរបស់ភាពវិនិយោគនៅកម្ពុជាប្រជុំនេះក្រុមសំប្រកាសថាគោលការលើកទៅរបស់ប្រជាជនដែលវិនិយោគកិច្ចជាតិតាមបេសកកម្មអាជីវកម្មនៅកម្ពុជាហើយផ្អាកក៏ក៏លើកពីអំឡុងមុនពេលមានការជួបគូវីដ-19ខ្ញុំសូមជម្រាបជូនវិញយកគិនគ្រប់គ្រប់នៅបរិខានប្រកបដោយភាពអមរផលសម្រាប់ការវិនិយោគពិសេសគឺកម្ពុជាកំពុងមានសុខសន្តិភាពមានសន្តិសុខល្អមានស្ថិរភាពយូរអង្វែងប្រកបដោយគំនិតមាក្រូសេដ្ឋកិច្ចក្របខណ្ឌច្បាប់និងសន្តិភាពតែជាដំណើរការប្រកបដោយប្រសិទ្ធភាពនិងការពារនិងកណ្ដាលទៅវិញជាទីបញ្ចប់ខ្ញុំសូមប្រសិទ្ធពរឲ្យមានការរីកចម្រើនបានតាមផលល្អទទួលបានការកែកែនិងជួបពរចំពោះអាយកោរួមទាំងអរគុណស្រីជួបតែសេចក្ដីសុខសេចក្ដីចម្រើនសេចក្ដីចម្រើននិងសូមប្រកាសបើកវេទិកាបានទីកាពាណិជ្ជកម្មវិនិយោគនិងទេសចរកម្ពុជាចាត់ពីនេះតទៅសោះ介绍的这几个，特别感谢您的推荐。